ជំរាបសួរបងប្អូននេះរថយន្តនេះអឺគេហៅថាដូរម៉ាស៊ីននោះម៉ាស៊ីនខ្ញុំយកពីអឺទិញពីកន្លែងគេលក់ម៉ាស៊ីនចាស់ចាស់ថ្ងៃមុនបងប្អូនអញ្ចឹងឥឡូវខ្ញុំនឹងដោះខ្សែភ្លើងឲ្យវែកដាក់មកជាហៀងអស់ហើយហើយចំពោះខ្ញុំដើម្បីស្រួលខ្ញុំយកធុងទឹកចេញយកធុងទឹកចេញយកពងសំងនេះចេញបើអត់យកចេញក៏យកចេញបានដែរតែខ្ញុំយកចេញក៏ស្រួលវេទលាយហើយអានេះពេលយកចេញក្រៅចាំខ្ញុំដោះចេញឬក៏ដោះក្នុងនេះអីក៏បានដែរបងប្អូនអត់ពិបាកទេពេលយើងយកធុងទឹកចេញហើយតលាយស្រួលចឹងបងប្អូនចុះនេះឥឡូវរៀបចំយកចេញសិន។